លោទេតាមឲ្យតាមើលនេះសអញរឹងទៅជ្រឹងអត់សបូក៏សក់ហ៊ឹមអញ្ញាមានលុយឯងណែបានទៅធ្វើការផងសុំម៉ែអីចឹងចង់ឲ្យអីប៉ាគាត់ជម្រាបលាទៅលឿនហើយប៉ាគាត់សុំលុយ5ដុល្លារទៅរៀនប៉ាមានលុយទេបាទវល់បាទទៅប្រជុំស្អាងចង់បងប្អូនទៅប្អូនឲ្យលុយកូនមកសំណាក់ខ្លួនឯងបាទមានម៉ែវីអើយឲ្យលុយមិនទូចម៉ាក់មរៀទៅរៀនទៅអត់មានទេឲ្យវាខ្វាត់ទៅទៅហ៊ឹមយើងអត់មានផងរស់ស៊ីរស់ថ្ងៃអត់មានលុយដែរអត់អីទេម៉ាក់មិនបាយតកែគ្នាទេម៉ារ៉ានេះចាំម៉ែឯងក្រណ្ដៅលើកូនប៉ុណ្ណឹងទៅរៀនមិនកើតទេឯងយកមានលុយឯងថ្ងៃនេះបានទៅធ្វើការផងមិនចង់រស់ស៊ីរងាយមានលុយឯងមានស្រីទៅដល់មិនដែរពីទេតែដឹងមកពីណាលុយ5ដុល្លារប៉ុណ្ណឹងសោះអត់ដែរឃើញឲ្យលុយកូនទៅចែចុះបើយកមានលុយឯងមិនឲ្យទៅឯងមានលុយអាយមានអ្នកធ្វើការផងនៅតែស្ទះហ្នឹងមានលុយមកពីណាតែយើងឲ្យលុយឯងមួយខែមួយខែនោះទៅទិញហូបឲ្យហើយតែដាក់ប្រលឹងសំអឺតែដាក់បាត់ឥឡូវមិនខាយរៀនសូត្រអឺអីប៉ាប៉ាពេលហៅទៅអី
លុយគូរំដាំគ្រប់អត់អស់ហើយខ្លាចកូនវាយកទៅទិញឆ្នាំញៀនឆ្នាំអីដែរកូនវាបានលេងអស់ទាំងឆ្នាំទុកញៀនអីចេះតែគិតទៅអូខេឥឡូវខ្ញុំយកអារម្មណ៍មួយនេះហើយខ្ញុំសឹងទៅគាត់ខ្ញុំនឹកដល់ស្ដីស្រឡាញ់ឲ្យគាត់គ្រប់យ៉ាង